មង្គលសូត្រទី24សន្តថៃចៈសេចក្តីត្រេកអរចំពោះរបស់ដែលមាន ជាមង្គលដ៏ឧត្តមសេចក្តីត្រេកអរចំពោះរបស់ដែលមាន គឺបានដល់អ្នកដែលមានចិត្តសន្តោសសន្តោសនោះចែកដោយបុគ្គលមានពីរយ៉ាងបព្វជិតសន្តោសមួយគហសន្តោសមួយឯបព្វជិតសន្តោសនោះបានដល់លោកអ្នកបួសដែលត្រេកអរក្នុងទីស្ងាត់នៅក្នុងព្រៃឬក្នុងកុដិក្នុងគុហាស្ងាត់តែម្នាក់ឯងមិនត្រូវការនឹងអត្តរិបច្ច័យគឺបច្ច័យដែលច្រើនលើសលប់ត្រេកអរតែក្នុងបច្ច័យ4តាមមានតាមបានគឺបានមកយ៉ាងណាក៏បរិភោគយ៉ាងនោះមិនល្មោភក្នុងអាហារជាអាការៈនាំឲ្យជ្រះថ្លាដល់បុគ្គលដែលមិនទាន់ជ្រះថ្លាដូចមានរឿងដំណាលពីព្រេងម្នាក់មិនទាន់ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាសម័យថ្ងៃមួយព្រាននោះគិតថាភិក្ខុនេះជាអ្នកមិនត្រូវការចង់បានរបស់ច្រើនក្នុងអាហារអញលបងប្រាជ្ញាលោកមើលបន្តិចចុះគិតហើយក៏បានយកបាយមួយផ្តិលទៅកាន់វិហារគ្រានោះភិក្ខុ30រូបកំពុងប្រជុំគ្នាឆាន់ព្រាហ្មណ៍ក៏លើកផ្តិលបាយចូលទៅប្រគេនព្រះថេរៈព្រះថេរៈក៏ចាប់បន្តិចហើយហុចផ្តិលបាយនោះតតទៅប្រគេនភិក្ខុដទៃទៀតដរាបដល់ភិក្ខុទាំង30រូបលុះព្រាហ្មណ៍នោះបានឃើញដូច្នោះហើយក៏កើតសេចក្តីជ្រះថ្លាបរិច្ចាគទ្រព្យសាងវិហារសាងចេតិយជាច្រើនធ្វើឲ្យរុងរឿងក្នុងព្រះពុទ្ធសាសនាឯការសន្តោសនេះលោកចែកចេញជា3ទៀតមានយថាលាភសន្តោសសន្តោសគឺត្រេកអរតាមបានតាមមាន2យថាពលៈសន្តោសសន្តោសតាមកម្លាំងខ្លួនប្រើប្រាស់បាន3យថាសារូបៈសន្តោសសន្តោសតាមសំគួរដល់ឋានៈរបស់ខ្លួនគឺបើបានរបស់ល្អឬរបស់ប្លែកថ្មីថ្មោងមិនហ៊ានប្រើប្រាស់មិនហ៊ានឆាន់ខ្លួនឯងស៊ូយកទៅប្រគេនលោកដែលមានគុណលើខ្លួនបើចំពោះខាងប្រហោះសន្តោសភរិយាស្វាមីរបស់ខ្លួនគឺមានតែមួយនិងមួយមិនល្មោភក្នុងកាមបើមិនសន្តោសទេនឹងនាំឲ្យវិនាសដោយរឿងដំណាលពីខត្តយបុត្រមួយអង្គមានទោសត្រូវបិតាបណ្ដេញចេញចាកនគរហើយនាំភរិយាចូលទៅក្នុងព្រៃថ្ងៃមួយខត្តយបុត្រនោះបានឃើញនាងកេណរីមួយមានរូបល្អក៏លះបង់ភរិយាខ្លួនហើយដើរតាមនាងកេណរីនោះដោយសេចក្តីស្រឡាញ់ចង់បាននាងកេណរីឯភរិយានឹកតូចចិត្តណាស់ព្រោះឃើញគេលះបង់ចោលខ្លួនហើយក៏ចូលទៅកាន់សំណាក់ឥសីសំរៀនកសិនក៏បានសម្រេចអភិញ្ញាហោះទៅកាន់អាកាសចំណែកខត្តយបុត្រដែលដើរទៅតាមកេណរីនោះលុះរៀបនឹងចិត្តកេណរីកេណរីនោះក៏ស្ទុះហើរឡើងទៅតាមអាកាសបានទៅ ខត្តយបុត្រនោះក៏ខុសបំណងមិនបានសម្រេចដូចសេចក្តីប្រាថ្នា ហើយក៏ត្រឡប់មករកភរិយាវិញក៏មិនឃើញទើបនឹកស្ដាយក្រោយតូចចិត្តណាស់ក៏អង្គុយយំនៅក្នុងព្រៃម្នាក់ឯងរឿងខត្តយបុត្រដែលនាំមកសម្ដែងនេះជាបុគ្គលិកអធិដ្ឋានដើម្បីសបញ្ជាក់ឲ្យឃើញថាអ្នកមិនធ្លាប់សន្តោសហើយរមែងបាននៅសេចក្តីវិនាសតែងកើតវិបដិសារីក្តៅក្រហាយនិងស្ដាយក្រោយឯសន្តោសនោះបើថាឲ្យខ្លីចុះបព្វជិតត្រូវមានសន្តោសក្នុងបច្ច័យ4គឺប្រើប្រាស់តាមមានតាមបានមានតាមកម្លាំងកាយខ្លួនតាមសំគួរដល់កម្លាំងបុណ្យឬឋានៈរបស់ខ្លួនបើក្រហោះវិញត្រូវឲ្យមានចិត្តសន្តោសក្នុងកាមគុណទាំង5គឺរូបសំឡេងក្លិនរសសម្ផស្សបើប្រើប្រាស់តាមមានតាមបានដូចគ្នាកុំឲ្យមានចិត្តអន្ទះសាក្តៅក្រហាយក្នុងកាមគុណអ្នកដតីនឹងធ្លាយសន្តោសហើយដល់នៅសេចក្តីវិនាសដូចរឿងដែលបានអត្ថាធិប្បាយមកខាងលើនេះឯង។